hay khom som oy pandit puy hay kech ka ngie ni hay dol makya mien chika hay kusung ka pi chit ko ban thvu keu ka pong rung sala pro pra ngie ti hien robos yeung chi 3 kamrat aikrit ning patak kala alau yeung mien sala ngie ti hien pathom dai da tu niti ning krong ka pro pra ngie ti hien pathom dai mien sala ngie ti hien sakam tmat pong ជាតាមតងតបជើងគូអានិខ្ញុំនិយាយតែកងតបជើងគូទេនៅក្លុកតសេយើងមានមហាវិទ្យាល័យបញ្ជាការសេនាធិការដែលនៅចំណោះឲ្យសកលវិទ្យាល័យការពិជិតសូមក្រសួងការពិជិតរកម្មជាការពិនិត្យវិធីតម្លៃនៅក្នុងការរៀបចំបញ្ជាការសេនាធិការទៅជាស្ថាប័នឯករាជ្យមួយ ដើម្បីដំឡើងកម្រិតនិងប្រសិទ្ធភាពក្នុងការបដិសណ្ឋារទីទានសំខាន់របស់យើងអ្នកកដាលនេះសំខាន់ណាស់សកលវិទ្យាល័យការពិជិតគួរប្រមូលផ្ដុំនិងពង្រឹងទៅលើកម្រិតយុទ្ធសាស្ត្រការពិជិតប៉ុន្តែយើងមានមហាវិទ្យាល័យជំនាញភាសាមហាវិទ្យាល័យ ITFC ផ្សេងៗប៉ុន្តែបញ្ជាការសេនាធិការហើយនៅគ្រប់ប្រទេសទាំងអស់តែតែមានបីថ្នាក់ នៅវៀតណាមនៅថៃទៅតាមប្រទេសជាច្រើននៅសហរដ្ឋអាមេរិកក៏ដូចគ្នាហើយកិច្ចការងារនេះគឺមានការពិភាក្សាគ្នាហើយហើយខ្ញុំសារគួរចាត់តាំងអនុវត្តតែម្ដងដើម្បីធ្វើយ៉ាងណាឲ្យបញ្ជាការសេនាធិការទៅជាស្ថាប័នឯករាជ្យមួយមានសមត្ថភាពម្ចាស់ការសិទ្ធិសម្រេចសិទ្ធិចងស្រាវជ្រាវទៅចងសពតិភាពនិងភ្ជាប់ជាមួយនឹងបណ្ដាស្ថាប័ន និងបណ្ដាសាលាបញ្ជាការសេនាធិការរបស់គ្រប់ប្រទេសទាំងអស់គួរពិនិត្យនៅក្នុងការរៀបចំនេះនិងក៏ពាក់ព័ន្ធទៅនឹងការកែសម្រួលរចនាសម្ព័ន្ធបឹកវឿនរបស់យើងផងដែរ Strong ឆ្ងាញ់រហូតគ្នាពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអវ៉ាត់ Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ 5 ឆ្នាំជាប់ៗគ្នា